វេលាមកជួបនេះសាជាថ្មីដូចខានផុសយូរហើយថ្ងៃនេះខ្ញុំនឹងយកប្រទេសសាជាថ្មីពីខ្ញុំផុសទៅវាអត់សូវឃើញច្បាស់តែក្នុងនេះបច្ចេកទេសនេះរឿងក្រាន់បើជាងមុនថ្ងៃនេះផងដែរខ្ញុំនឹងយកប្រទេសមានឈ្មោះថាប្រទេសមូលីបនេះនឹងហើយជាប្រទេសមួយដែលជារុក្ខជាតិប្រភេទរុក្ខជាតិដែលបានស្គាល់ប្រទេសតពូតពូតំណាងទេប្រទេសតពូគឺជាប្រទេសដូចតែមានសអញ្ចឹងនេះហើយនេះគេហៅថាមូលីបភាគច្រើននេះគេត្រូវការណាគេដាំកន្លែងគាត់លក់ដូរឬក៏គាត់ប្រកបអាជីវកម្មផ្សេងផ្សេងទៀតគាត់អត់ចោលទេប្រទេសទាំងអស់នេះអ្នកដែលដឹងណាប្រទេសនេះដែលគេត្រូវការជាងប្រទេសផ្សេងផ្សេងសម្រាប់អ្នកលក់ដូរលក់អីហ្នឹងបងប្អូននេះហើយប្រទេសដែលកម្របានជួបហើយការដាំនឹងគឺមានន័យថាដាំបានល្អទេពីនេះតើថាអ្នកហ្នឹងក៏មានគាត់ខាងស៊ុយរិស័យគាត់ល្អប្រសើរទៅគាត់ដាំរੂហើយដាំនៅបច្ចេកទេសនៃការដាំនឹងក៏មានស្រួលដាំទៀតដីប្រភេទណាជីប្រភេទណាដែលត្រូវជាមួយនឹងវត្តីទាំងអស់ហ្នឹងអ្នកខ្លះដាំទៅគាត់រលួយនិយាយទៅអត់ស្ូវបានល្អនេះខ្ញុំទំដាំបាន3 4ខែទៅហើយបងប្អូនដោយសារតែខ្យល់ធ្លាក់ខ្ញុំបយូរទៅខ្យល់បក់មកធ្លាក់ម្ដងហើយនឹងបែកចាំអរគុណណាសម្រាប់ការគាំទ្រសូមជួយ subscribe ពីថា subscribe ហើយ share like ផងបងប្អូនត្រូវឲ្យគ្នាយើងបានស្គាល់ប្រទីបទាំងអស់នេះអរគុណច្រើន